ថ្ងៃនេះខ្ញុំមានត្រាវតែមួយមើមតូចទេបងប្អូនយកមកធ្វើជាភេទត្រាវបំពងបាទនេះគឺថាស្រួយឆ្ងាញ់ខ្លាំងមែនទែនបងប្អូនអាចដាក់សលេងបានគឺសលេងត្រាវពេលដែលឆ្អិនទៅញ៉ៃពេលខ្ញុំកាត់ចឹងមកបងប្អូនគឺថាសលេងនឹងស្រួយស្រឹបហ្មងហើយរសជាតិត្រាវនេះញ៉ាំទៅឡើងឈ្ងុយគ្រឿងផ្សំអត់មានអីពិបាកធ្វើទេបងប្អូនទៅសាទិញតែត្រាវមួយមកហើយនៅផ្ទះយើងមានគ្រឿងផ្សំដូចជាម្សៅរ៉ូឌីបន្តិចលាយជាមួយនឹងម្ទេសហុយមកដើម្បីបានរសជាតិបែបហលៗញ៉ាំទៅគឺឆ្ងាញ់ជក់មាត់ឡើងមែនទែនបងប្អូនពេលថ្ងៃឡើងអញ្ចឹងតែដឹងធ្វើអីបងប្អូនអាចសាកប្រពងត្រាវនេះទុកញ៉ាំទៅហើយត្រាវនេះពេលដែលឆ្អិនទៅគឺយើងទុកបានយូរទុកបានមួយអាទិត្យក៏នៅតែវាភាពស្រួយរបស់វានៅតែស្រួយល្អដែរត្រាវខ្ញុំកំពុងតែចិតនេះទងន់របស់វា3ខាំជាងហើយខ្ញុំចាប់ដាមចិតសពកចិតអីឲ្យស្អាតចឹងទៅខ្ញុំយកមកចិតវាជាចំណិតស្ដើងស្ដើងបែបនេះដើម្បីយកទៅដាក់ប្រពងហើយត្រាវនេះបងប្អូនបើសិនជាមានកបិតមុខពីរដែរមុខតូចខ្ញុំយកមកចិតគឺកាន់តែល្អគាត់ធ្វើឲ្យសាច់ត្រាវនឹងវាស្ដើងយកដាក់ប្រពងគឺថាត្រាវនឹងវាកាន់តែស្រួយបានល្អទៀតបន្ទាប់ពីខ្ញុំបានចិតវាចឹងហើយខ្ញុំយកមកលាងទឹក5 6ទឹកដើម្បីឲ្យវាអស់ជាតិម្សៅចេញពីត្រាវនឹងហើយខ្ញុំលាងរហូតតតែទឹកនឹងឡើងសហ្មងពេលដែលទឹកនឹងឡើងសគឺរួចរាល់ហើយយើងលាងត្រាវបានស្អាតហើយយើងញ៉ាំគឺត្រាវនឹងអត់ល្មាស់ទេបើមិនយើងបងប្អូនអ្នកនេះលាងតែមកទឹកពីទឹកហើយយើងយកទៅប្រពងដឹងតែល្មាស់កហើយពេលដែលញ៉ាំទៅអញ្ចឹងបងប្អូនអាចច្នៃពេលលាងរៀងយូរតិចទៅយើងលាង5ទឹកឬក៏6 7ទឹកទៅក៏បានដែរចំណុចសំខាន់មួយទៀតចំពោះការធ្វើត្រាវប្រពងនេះគឺកន្លែងនេះបងប្អូនពេលដែលយើងលាងឲ្យស្អាតអញ្ចឹងទៅគឺវានៅមានជាតិទឹកបងប្អូនអាចទុកឲ្យវាស្រស់ទឹកក៏បានឬក៏យកដាក់ហាលថ្ងៃក៏បានហើយយើងដាក់ហាលថ្ងៃប្រហែលជា1ម៉ោងទៅដើម្បីឲ្យសាច់ត្រាវនឹងវាស្ងួតឬក៏វាដាច់ជាតិទឹកហើយយើងដាក់ប្រពងគឺឆាប់ឆ្អិនចំពោះញ៉ាំបានហាលថ្ងៃទៅដែរថាដាក់ហាលថ្ងៃគឺថាយូរមែនតើបងប្អូនអញ្ចឹងទៅខ្ញុំចង់បានលឿនខ្ញុំមានកណាត់កសែងហ្នឹងថាស្អាតទេហើយខ្ញុំចាប់ដើមយកមកជូតជូតវាឲ្យវាអស់ជាតិទឹកពួកអីបើសិនតែយើងលាងភ្លាមដាក់ប្រពងភ្លាមដឹងតែផ្ទុះហើយដែលថាតែពេញឆាជាមួយនឹងទឹកបងប្អូនដឹងឲ្យដាក់ទៅដឹងតែខ្ទាតពេញហ្នឹងហ្មងអញ្ចឹងយើងច្នៃពេលជូតបន្តិចទៅជូតឲ្យវាដាច់ជាតិទឹកហើយយកដាក់ប្រពងបងប្អូនប្រពងតែមកផ្លែតទៅគឺត្រាវនឹងឡើងឆ្អិនបានមុនខ្ញុំដាក់សាច់ត្រាវនេះទៅប្រពងគឺខ្ញុំបានទុកពេញឆានឹងឲ្យក្តៅបានល្អហើយបើខ្ញុំដាក់ត្រាវទៅប្រពងប្រហែលជា4ទៅ5នាទីគឺឆ្អិនហើយហើយសម្រាប់ការចៀននេះបងប្អូនពេលដែលយើងចៀនណាក៏មកសាផែពេកបើមិនយើងអាសាផែពេកគឺធ្វើឲ្យសាច់ត្រាវនឹងវាបែកបលហ្មងអញ្ចឹងទុកឲ្យសាច់ត្រាវវារៀងហឹងបន្តិចទៅចាំយើងផែហើយដើម្បីឲ្យដឹងថាសាច់ត្រាវនឹងឆ្អិនហើយយើងអាចនេះបងប្អូនអាចយកជាកញ្ចប់នឹងយកទៅចាប់ជាមួយនឹងសាច់ត្រាវនឹងពេលដែលសាច់ត្រាវនឹងវាឡើងរឹងហើយគឺឆ្អិនហើយហើយវិធីមើលមួយទៀតនៅពេលដែលសាច់ត្រាវនេះពេលដែលយើងដាក់ចៀននៅដំបូងគឺសាច់ត្រាវនឹងវាឡើងពពុះពេលដែលវាអស់ពពុះគឺឆ្អិនដូចគ្នាបងប្អូនអាចមើលវិធីសាស្ត្រនឹងបានបើសិនជាយើងប្រពងសាច់ត្រាវច្រើនច្រើនអញ្ចឹងមើលតែសាច់ត្រាវណាវារៀងរឹងឬក៏វាលែងពពុះហើយគឺឆ្អិនហើយបងប្អូនអាចស្រង់ចេញបានហើយចំពោះការចៀននេះគឺយើងអាចចាំបាច់ទុកឲ្យសាច់ត្រាវនឹងវាឡើងក្រហមខ្លាំងពេកទេបើសិនយើងទុកឲ្យក្រហមពេកពេលដែលត្រជាក់ទៅគឺញ៉ាំមកឆ្ងាញ់បងប្អូនអ្នកនេះថាវារៀងល្វីងចង់ចង់មាត់អញ្ចឹងយើងមើលតែសាច់ត្រាវនឹងវារៀងរឹងហើយគឺឆ្អិនហើយចុងក្រោយគេនេះគឺខ្ញុំខ្ជិលចៀនច្រើនដងខ្ញុំដាក់ទៅទាំងអស់ចឹងទៅហើយខ្ញុំចាប់ដើមចៀនរហូតដល់សាច់ត្រាវនឹងវាឆ្អិនបានល្អប៉ុណ្ណេះគឺរួចរាល់ហើយហើយចំពោះគ្រឿងផ្សំដែលលាយជាមួយនឹងត្រាវនេះគឺខ្ញុំប្រើម្សៅរ៉ូឌីកន្លះលភាហើយបន្ទាប់មកខ្ញុំដាក់ម្ទេសម្ទេសនេះគឺខ្ញុំប្រើជាភេទម្ទេសហុយបងប្អូនចង់ដាក់តិចឬក៏ច្រើនតាមចំណង់ចំណូលចិត្តបានចំពោះខ្ញុំនេះគឺចូលចិត្តហឹរបងប្អូនចាំទៅខ្ញុំដាក់ចិត្តម្លលភាបាយដែរណៃរ៉ូឌីវិញគឺខ្ញុំដាក់តាមបន្តិចល្មមទៅបានហើយក៏ដាក់ច្រើនពេកបើមិនដាក់ច្រើនពេកគឺធ្វើឲ្យរសជាតិត្រាវនឹងវាប្រៃឆុលបងប្អូនដាក់តាមបន្តិចទៅបើមិនវាវិញរៀងស្អាតវិញយើងអាចថែមថយតាមក្រោយវិញគឺស្រួលជាងហើយនេះបងប្អូនអាចស្ដាប់សម្លេងបានគឺថាសាច់ត្រាវនេះគឺថាស្រួយល្អខ្លាំងមែនតើបងប្អូនហើយរសជាតិវិញគឺឆ្ងាញ់ខ្លាំងមែនតើបើមិននិយាយយកត្រឡងប្រាំងមកដូរជាមួយនឹងត្រាវគឺខ្ញុំអត់យកត្រឡងប្រាំងទេបងប្អូនខ្ញុំសុខចិត្តយកត្រាវហើយត្រាវនេះគឺថាញ៉ាំទៅមានអារម្មណ៍ថាវាឈ្ងុយនៅក្នុងមាត់ហ្មងហើយសាច់ត្រាវឡើងស្រួយពេលដែលយើងលាយគ្រឿងតាពីមុខហ្នឹងបងប្អូនអត់ចាំបាច់លាយថែមស្ករសទៅដាក់តាពីមុខមកគឺថារសជាតិអែមខ្លាំងមែនតើបងប្អូនអត់តែធ្វើទេអាចសាកធ្វើបានចំណាយលុយទិញតែត្រាវ1 2ហ្នឹងមកហើយត្រាវបងប្អូនអាចរើសជាភេទត្រាវដែរថ្មីថ្មីស្រស់ស្រស់កុំយកត្រាវដែលទុកយូរបើមិនជាសាច់ត្រាវនឹងទន់ទន់បងប្អូនយកមកប្រពងគឺអត់ស្រួយល្អទេ